ស mi so they, ្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័ត៌មានថ្មីថ្មីពីឆាណែល YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីកណ្ដៅដែលតេតងតទៅនឹងកណ្ដៅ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 ប្រទេសថៃប្រកាសឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នក្រពើជាង1000ក្បាលចិត្តរួចចេញពីកសិដ្ឋានចិញ្ចឹមហើយ រាជវិច្ឆិរឿងមួយដែលគួរឲ្យព្រួយបារម្ភជាទីបំផុតខណៈពេលដែលខេត្តนครរាជសីមាប្រទេសថៃបានចេញសេចក្តីប្រកាសព័រមីនប្រមានថាសានក្រពើដល់ទៅជាង1000ក្បាលប្រឈមនឹងការរុយចាញ់ពីអាំងប្រសន្ធបានទឹកទន្លេមិនស្រកទីនោះនៅក្នុងស្រុកមឿងទន្លេឡំបាថខនបានអាចុនលិចសាឡាក្រុងនិងដំបានវិលទំនាបដតីទៀត រំទាំងកសិដ្ឋានចិញ្ចឹមក្រពើនៅក្នុងបាទទីប្រជុំជននងបាក្រាធំផងដែរទូបីកសិដ្ឋានដែលចិញ្ចឹមក្រពើជាង1000ក្បាលមិនទាន់ត្រូវបានទឹកជន់លិចក៏ដោយប៉ុន្តែមន្ត្រីមូលដ្ឋានបានបាបង្ហាញការព្រួយបារម្ភថាប្រសិនបាទទឹកចំនួននៅតែបន្តកើនឡើងនោះសัตว์ក្រពើទាំងនេះអាចនឹងរួចចិន ហើយបង្កកាគម្រាមកំហែងដល់ប្រជាពលរដ្ឋថៃក៏នៅជាប្រជាពលរដ្ឋនៅជាប់ព្រំដែនដូចណេះសូមបង្កើនការប្រុងប្រយ័ត្នផងម្ចាស់កសិដ្ឋានលោកអ៊ំសៅថៅបានປັບកាខ្សែតបាទថៃ PBS ថាសាត់ក្រើបើខ្លះមានប្រវែងជាង2ម៉ែត្រហើយបន្ថែមថាអ្នកយៀមត្រូវដាក់ពងរាយនៅស្រះទឹករៀងរាល់ម៉ោង ដើម្បីតាមដានស្ថានភាពទឹកជំនន់ໄດ້កំពុងកើនឡើងនិងដើម្បីត្រៀមខ្លួនសម្រាប់ការជំនះសัตว์ក្រពើចាញ់ការសេដ្ឋឋានរបស់លោកស្រីកំពុងតែសាងសង់របងបណ្ថាននិងធ្វើទំនប់ដើម្បីទប់ទឹកជាមួយគ្នានេះសង្ឃឹមថាទឹកនឹងអាចស្រកវិញក្នុងរយៈពេល2ឬក៏3ថ្ងៃខាងមុខគូបញ្ជាក់ផងដែរថាថ្មីបាល់ស្ថានភាពទឹកជំនន់នៅប្រទេសថៃមានការថមថយខ្លះ ក៏ដែរក៏ប៉ុន្តែស្ថានភាពនៅខេត្តនគររាជសីមាมันមានភាពធូរស្បើយຫຼາຍអញ្ចឹងប្រិយមិត្តទាំងអស់គ្នាមិនមែនលេងសើចទេបាទរੂចກະពើចិញ្ចអស់1000ក្បាលជាងនេះគឺចាប់ហើយបាទប្រទេសថៃអានឹងនិយាយការប៉ັດมองចុះចុះតលេចុះបាំងលែងកើតហើយបាទកាពើមួយមានប្រវែងដល់ត្រណៈប្រវែងចូលជាង2ម៉ែត្រហើយប្រិយមិត្តបាទនេះទឹកកំពុងតឡើងខ្លាំងទៀតនៅខេត្តនគររាជសីមាហ្នឹងបាទ អ៊ីចឹងតាកតងទៅនឹងអត្ថបទព័រមីននេះបងប្អូនដែលនៅជាប់ព្រំដែនថៃក៏បង្កើនការប្រុងប្រយ័ត្នទាំងអនេមិនមែនជារឿងលេងសើចទេដែលសារតែសត្វកពើគឺអត់មានរើសទេប្រេយមិនណាបាទឲតាសត្វវាស៊ីទាំងអស់អញ្ចឹងសង្គមថាទឹកនឹងស្រកចុះហើយมันមានបញ្ហារੂចសត្វកពើជាង1000ក្បាលនេះទៅចុះតាកតងទៅនឹងអត្ថបទព័រមីនក៏មានបបផិនណឹងដែរជាចំណការ admin standard សូមជម្រាបលាបាទ